រឿងស្នេហាត្រីកោណប្រពន្ធទំលាយថាប្តីរត់តាមស្រីខារ៉ាអូខេប្តីថាអូនមានប្រុសទៅបងរត់ចោលអូនបងបូនជីទីគ្រប់រອບអាននៅក្នុងពេលថ្មីថ្មីនេះមានរឿងដ៏គួរឲ្យចាប់អារម្មណ៍មួយពាក់ព័ន្ធជាមួយនឹងករណីផ្ទូររឿងស្នេហាត្រីកោណប្រុសស្រីមានន័យថាប្តីមួយប្រពន្ធមួយប៉ុន្តែបែកជាប្តីមួយប្រពន្ធពីរ ហើយមិនត្រឹមតែបណ្ណស្គប់ចត់ចោប្រពន្ធខ្លួនឯងទៅយកស្រី karaoke ដែលត្រូវបានកេយស្កល់ថាគឺជាស្រីដែលរោគស៊ីនៅក្នុង karaoke នៅពេលដែលលោកប្ដីចាញ់ចោលចុះឡើងចុងក្រោយបែកជាប្ដីជាប់ចិត្តជាមួយនឹងនារី karaoke ដែលមានសម្រោះស្រស់ស្អាតជាងប្រពន្ធករណីនេះផងដែរ បានមកក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងលើบណ្ដាញសង្គមក្រោយពេលដែលរឿងនេះខាងប្តីឯនេះក៏ថាវិញផងដែរថាមកពីខាងប្រពន្ធគឺមានអ្នកថ្មីដែរតើបណ្ដាលឲ្យប្តីនឹងអត់ទ្រាំបំបានក៏យកប្រពន្ធនឹងក៏ដូចជាយកនារីរូបនោះជាគូអនាគតផ្សាយជាថ្មីតែម្ដងយ៉ាងណាមិញដូចចំណុចកម្មៃប្រចាំរបស់យើងរឿងចាំយូរសូមមេត្តាជួយ subscribe និង like បានបាយទទួលបាននៅព័រមៀនថ្មីថ្មីបន្ថែមទៀតផ្ទូររឿងស្នេហាត្រីកោណដែលកំពុងតែចាប់អារម្មណ៍យ៉ាងខ្លាំងនៅលើបណ្ដាញសង្គមដែលនៅក្នុងពេលថ្មីថ្មីនេះបើយើងទៅតាមការបញ្ជាក់រឿងប្រុសមានស្រីប្តីមានស្រីប្រពន្ធមានប្រុសករណីរឿងនេះកើតឡើងនៅខេត្តតកែវនារីរូបស្រស់ម្នាក់បានទម្លាយរឿងបរោះជាប្តីដែលរត់តាមនារី Karaoke ម្នាក់ តែនាងបានຕົកពេលឲ្យប្តីតែឲ្យកែខ្លួនដើម្បីប្តាច់តំណាក់តំណងជាមួយនឹងនារីកาราអូខេរូបនោះតែប្តីមិនព្រមឈុំនៅតែតកតងថែមទាំងខ្លាំងនឹងផ្កឿនលឺដើមតើបនាងឡើងຕົកមុខឲ្យទាំងពីរនាក់តែម្ដងដោយបង្ហោះនឹងបង្ហាញមុខមាត់ប្រកបនឹងស្រីដណ្ដាមប្តីគេនឹងតាមរយៈបណ្ដាញតំណាក់តំណងសង្គមជាដើម នារីដែលទម្លាយរឿងបដិផិតក្បត់ដែលរត់តាមស្រីคารាអូខេនោះមានឈ្មោះថាយឿនរតនាអាយុ20ឆ្នាំនឹងរស់នៅក្នុងស្រុកបាទីខេត្តតាកែវចំណែកបុរសជាប្តីមានឈ្មោះហេងអាយុ21ឆ្នាំរីឯនារីដែលរងគ្រោះចោលប្រកັນរឿងដណ្ដាមប្តីគេនោះមានឈ្មោះលឹមស្រីកែវ មករបរជាអ្នកបម្រើការងារនៅក្នុង KTV នៅស្រុកកំណើតនៅឯខេត្តបាត់ដំបងនារីនារីនោះមានឈ្មោះយឿនរតនាបានបង្ហោះរូបភាពនឹងសារជាមួយនឹងបរោះជាប្ដីនឹងនារីជាស្រីស្នេហ៍របស់ប្ដីនៅក្នុងគណនី Facebook សង្គមរបស់ខ្លួននៅក្នុងថ្ងៃទី27ខែកុម្ភៈឆ្នាំ2024នេះថា ប្រុសប្រមួយចំនួនប្រហែលជាស្គាល់វាច្រានព្រោះថាវាយកប្តីគេច្រានហើយគឺជាស្រី KTV ស្រុកគំណាតវានៅខេត្តបាត់ដំបងឈ្មោះលឹមស្រីកែវអញទ្រមរាប់ខែដោយសារតែមុខមាត់និងកិត្តិយសគ្រួសារអញຕົកពេលຕົកវេលាឲ្យកែខ្លួនទាំងប្រទាំងស្រីតែមិនកែវាមានតែខ្លាំងលើដើមយ៉ាងណាក៏ដោយឯង ទូរ៉េតយកទំនៀមកំពីអង្ទៅទាំងពីរនឹងជួយសែម្នាក់មួយផងបងបងឲ្យអ្នកស្រុករបស់វាបានឃើញយ៉ាងណាជុំវិញការទម្លាយការចោលប្រកាសរឿងផាត់ក្បត់តាមស្រីនេះនារីគឺជាប្រពន្ធខាងលើបរាជជាប្ដីក៏បានបញ្ជាក់វិញថាបើប្រពន្ធល្អមិនរឹតចោលទេតែមកពីប្រពន្ធមានប្រុសមុនលួចជួបគ្នាស្ងាត់ស្ងាត់ទៅគេយកស្រីថ្មីបែបនេះ បោរោះជាប្តីបានសរសេរឆ្លៃឆ្លងតបទៅលើស្រ្តីជាប្រពន្ធនៅក្នុងថ្ងៃដ៏ដែលនោះថាបើយើងល្អគេមិនរត់ចោលយើងទេមកពីយើងមានប្រុសមុនហើយលួចទៅជួបគ្នារហូតមុននឹងដឹងថាអ្នកមិនដឹងគឺមិនដឹងនៅតែមិនដឹងយ៉ាងណាមិញករណីបោរោះជាប្តីបានបញ្ជាក់ថាគេសុំមិនបកស្រាយអ្វីវែងឆ្ងាយច րան ទេ គឺຕົកពេលវេលាឲ្យដោះស្រាយគ្នាចោះទូបីជាយ៉ាងណានារីជាប្រពន្ធបានបះដេសែតកាយចោប្រក័នរបបបរិយាជាប្តីថាជាករណីដែលនាងມັນអាចទទួលយកបានឡើយស្ត្រីជាប្រពន្ធមានឈ្មោះយិនរតនាបានបញ្ជាក់ថាសំដីពិតជាមិនថ្លៃធ្នូអីយ៉ាងចឹងក៏និយាយចេញមកដែរបើអញបានក្បត់ដូចដែលឯងបាននិយាយ ពុតមិនអាញ់ទទួលតែនេះអាញ់មិនបានទទួលទេព្រោះអាញ់មិនបានធ្វើដោយឯងនិយាយនឹងចោបប្រក័ណ្ឌមកស្រុកបាទីអ្នកណាក៏ដឹងថាកុំខឹងខ្ញុំព្រោះយើងបានកបត់ខ្ញុំពុតតែបើខឹងក៏ខឹងឈប់ខ្វល់ដែរពីព្រោះថាស្ត្រីជាប្រពន្ធខាងលើក៏បានទំលែងផងដែរថាម្ដាយរបស់ស្ត្រីជាប្ដីនោះក៏នៅខាងប្ដីនាង ដោយកាន់ជើងកូនស្រីខ្លួននិងដណ្ដើមប្តីគេនោះផងដែរដោយនាងបានសរសេរថាមនុស្សស្រីដែលមិនថ្លៃធននៅខាងមិនថ្លៃធនដែលប្តីនៅខាងស្រីម៉ែនៅខាងស្រីកាន់ជើងកូនគ្រប់ត្រូលគ្នាណាស់អ្នកឯងសบายទៅគឺមនុស្សក្បត់វាមិនដែលចេះឈឺទេការលើកឡើងនេះគឺជាការបង្ហាញការជិះចាប់មួយរបស់នារីដែលជាប្រពន្ធ នឹងក្រោយពេលដែលចោតឆែកទឹកដាក់គ្នាទៅវិញទៅមកដោយចំណុចព័ត៌មាននេះមានប្រណាំងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like